ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាដំបូងខ្ញុំបាទសូមថ្លែងអំណរអគុណខាងគូទេសចរផ្នែកបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបានផ្ដល់ឱកាសដល់រូបខ្ញុំបាទចូលមកចែករំលែកនៅក្នុងជំនាញធ្វើនំសម្រាប់សប្ដាហ៍នេះដែរគឺជាសប្ដាហ៍ទី20ក៏ជាសប្ដាហ៍បញ្ចប់វគ្គរបស់យើងទាំងអស់គ្នាដូចគ្នានៅក្នុងសប្ដាហ៍បញ្ចប់របស់យើងនេះគឺយើងលើកយកអំពីមូលដ្ឋានគ្រឹះនៅក្នុងការធ្វើ birthday cake បាទអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងអត់មានបានដុតឬក៏មានកាត់រេសពីអីពាក់ព័ន្ធជាមួយនឹង birthday cake ទេដែលសារ birthday cake នេះគឺយើងយកសាច់នំគោលគឺចេញពីមេរៀនទី9ដែលយើងរៀនអំពី jam roll cake អញ្ចឹងនឹងគឺជាសាច់នំរបស់ jam roll cake អញ្ចឹងមានថាយើងបានរៀនហើយហើយអញ្ចឹងណាអញ្ចឹងនៅក្នុងការបន្ទាប់នេះគឺជាមូលដ្ឋានគ្រឹះដែលទៀមទីឲ្យអ្នកទាំងអស់គ្នាងាយស្រួលថាថាធ្វើម៉េចអាចធ្វើ birthday cake ហ្នឹងដោយមានភាពងាយស្រួលជាមួយនឹងតាក់តិចនៅក្នុងការកាន់ឧបករណ៍ការបៀកក៏ដូចជាការវាយគ្រីមដើម្បីយកមកធ្វើ birthday cake យើងកុំឲ្យមានបញ្ហាបាទអញ្ចឹងនៅក្នុងការធ្វើនំ birthday cake នេះគឺការដែលបងប្អូនយកស្នូលអ្វីមកជាចំណងចំណូលចិត្តរបស់យើងគឺវាមានច្រើនគឺវាមានស្នូតយវាមានស្នូសូកូឡាវាមានស្នូស្ទ្រូប៊េរីអីចឹងទៅបាទអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងលើកយកស្នូលស្ទ្រូប៊េរីជាជែលស្ទ្រូប៊េរីនឹងយកមកចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាបាទហើយអ្វីដែលសំខាន់ដែលយើងផ្ដោតខ្លាំងនោះគឺការបៀកបាទហើយពាក់ព័ន្ធជាមួយនឹងសាច់នំគឺបងប្អូនចង់បាន2ជាន់ក៏បាន3ជាន់ក៏បាន4ជាន់ក៏បានអញ្ចឹងបើសាច់នំ3ជាន់ស្នូលវាមាន2ជាន់បាទគេដាក់សាច់នំហើយគេដាក់ស្នូលគេដាក់ស្នូលហើយគេដាក់សាច់នំកងវាលើបន្ទាប់មកគេដាក់ស្នូលទៀតគេបណ្ដិញគ្នាចឹងរហូតចឹងពាក់ព័ន្ធជាមួយនឹងកម្ពស់នៃការធ្វើនំ birthday cake របស់យើងគឺมันកំណត់ចំនួនថាតើគួរតែដាក់សាច់នំប្រមាណទេបាទចូលដល់ជំហានបន្ទាប់គឺការវាយគ្រីមពាក់ព័ន្ធជាមួយនឹងការវាយគ្រីមគឺបងប្អូនសូមវាយជាមួយនឹង topping cream បាទ topping cream ហ្នឹងគឺជា cream ដែលវាមានរសជាតិហើយស្រាប់បាទដែលមិនតម្រូវឲ្យអ្នកទាំងអស់គ្នាយកទៅលាយស្ករលាយអីទៀតទេក៏ប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាចង់ថាអូចូលចិត្ត whipping cream វិញបាទអាហ្នឹងយើងអាចលាយ icing sugar បាននៅក្នុងការលាយហ្នឹងគឺលាយយករសជាតិមកល្មមផ្អែមដែលយើងចង់បានមកបាទហើយពាក់ព័ន្ធជាមួយនឹងការវាយគ្រីមគឺបងប្អូនមិនតម្រូវឲ្យវាយល្បឿនលឿនខ្លាំងពេកទេបាទបើកាលណាយើងវាយល្បឿនលឿនខ្លាំងពេកវានឹងធ្វើឲ្យគ្រីមរបស់យើងពេលដែលវាឆ្លងកាត់ការរឹងហើយវាទៅចេញជាបែកបែកហ្នឹងវាគ្រើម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 បែកចឹងបាទហ្នឹងគឺយើងវាអត់ល្អទេចឹងចំពោះការវាយគ្រីមគឺពេលដែលគេវាចាប់ដើមឲ្យឃើញគ្រីមនឹងឡើងហើយគឺគេចាប់ផ្ដើមបន្ថយល្បឿនដើម្បីឲ្យ slow នៃម៉ាស៊ីនរបស់យើងទៅវឺធ្វើឲ្យសាច់គ្រីមនោះឡើងរលោងបាទដែលមិនទៀមទីឲ្យបងប្អូនទាំងអស់គ្នាវាយលឿនរហូតគិតថាពីលឿនគិតថាពីខ្លាំងអញ្ចឹងគ្រីមនោះវាបន្ទាប់ពីនេះវាទៅរឹងកំព្រឹសយកតែម្ដងអញ្ចឹងនៅពេលដែលយើងយកមកបាញ់ឬក៏យើងបៀកគឺវាអត់ smooth ស្អាតទេវាបន្ទាក់រឹងគ្រីមណាអញ្ចឹងការវាយគ្រីមនោះក៏គេមានបច្ចេកទេសដែរហើយនៅក្នុងបច្ចេកទេសនៅក្នុងការវាយគ្រីមមានបងប្អូនខ្លះគាត់អាចចាក់ទៅទាំងកំប៉ុងតែម្ដងពេលដែលគាត់វាយឡើងពេលដែលគ្រីមចាប់ផ្ដើមឡើងគាត់ចាប់ផ្ដើមបន្ថយល្បឿនត្រឡប់មកវិញឲ្យគ្រីមនោះរឹងទៅតាមតាណើក៏បានហើយ style វិធីសាស្ត្រមួយទៀតគឺបងប្អូនអាចវាយគ្រីមនឹងឲ្យឡើងមានថាចាក់នៅក្នុងគ្រីមយើង1លីត្រយើងចាក់តែ 80% ឯងបន្ទាប់ពីវាយគ្រីមនឹងឡើងហើយសល់ 20% គេចាក់ចូលចុងក្រោយគេចាក់ចូលចុងក្រោយអញ្ចឹងគឺដើម្បីយកអាភាពរាវដែលនៅសល់ 20% ហ្នឹង
ទៅធ្វើឲ្យសាច់គ្រីមរបស់យើងឡើងភ្លឺរលោងដូចគ្នាបាទហ្នឹងសិតតែវិធីសាស្ត្រនៅក្នុងការវេគ្រីមបាទតែបងប្អូនត្រូវចាំថាពេលដែលគ្រីមគេចាប់ផ្ដើមឡើងខ្លាំងហើយគឺគេកម្រវាយឲ្យខ្លាំងទៀតណាពេលដែលគ្រីមនឹងចាប់ផ្ដើមឡើងរឹងដោយប្រមាណសហើយគេចាប់ផ្ដើមបថយល្បឿនត្រឡប់មកវិញហើយឲ្យវា slow ទៅតាមដំណើរអញ្ចឹងទៅអាហ្នឹងវិធីសាស្ត្រនៅក្នុងការវាយគ្រីមតែពន់ជាមួយនឹងការធ្វើនំខេកនំខេកបើសិនជានៅតាមហាងគេតែងតែមានបន្ទប់មានម៉ាស៊ីនត្រជាក់ក្នុងមុខងារជួយទៅបាទការពារគ្រីមរបស់យើងកុំឲ្យរងជាមួយនឹងកម្ដៅដែលសារនៅក្នុងការបៀកមានពេលវេលាបានយូរក៏ប៉ុន្តែបើសិនជាបងប្អូនទាំងអស់គ្នាធ្វើខ្លួនឯងអញ្ចឹងយើងមិនបាច់ចាំមានម៉ាស៊ីនត្រជាក់ក៏បានដែរតែអ្វីដែលយើងត្រូវកែឆ្នៃនោះគឺបែបនេះពេលដែលយើងវាយគ្រីមជាមួយនឹងម៉ាស៊ីន mixer ឲ្យវាឡើងហើយនៅក្នុងបូលរបស់យើងយើងអាចដួសសាច់គ្រីមនឹងមកដាក់ចូលទៅក្នុងបូលមួយហើយបូលមួយទៀតយើងប្រើតកកសុតហើយយកគ្រីមនឹងមកកងនឹងក្រោមបាទកងនឹងក្រោមចឹងមកដើម្បីបង្កើតភាពត្រជាក់ធ្វើឲ្យបូលហ្នឹងនៅមានតែភាពត្រជាក់រហូតដល់សិនបើសិនជាយើងធ្វើនៅក្នុងបច្ចេកទេសកន្លែងមួយដែលមិនមានម៉ាស៊ីនត្រជាក់យើងធ្វើអញ្ចឹងមកគ្រីមរបស់យើងគឺនៅត្រជាក់ជាប់អញ្ចឹងវាអត់ងាយរលាយទេបាទបាទតិចវវនាំគ្នាខ្ជិលដាក់តកចូលបន្ទប់ដេកម៉ាស៊ីនត្រជាក់បើកម៉ាស៊ីនត្រជាក់ផ្លែតចឹងមើលទៅមានអីតន់អីមើលទៅនៅក្នុងចំណុចប៉ុណ្ណេះសិនមកតង់សិនបាទតោះមកបានយើងចូលដល់ដំណាក់កាលបៀបៀបានយើងបញ្យលឡើងមួយសារទៀតបាទបានយើងចាប់ដើមបញ្យលមួយសារទៀតណាអូខេចឹងឥឡូវនេះចូលដល់ដំណាក់កាលដែលយើងចាប់ដើមវាយគ្រីមអញ្ចឹងគ្រីមនៅក្នុងការធ្វើនំខេករបស់យើងគឺมันបានកំណត់ចំនួនថាតើគួរវាយគ្រីមប្រមាណទេ2ខាំឬក៏3ខាំឬក៏4ខាំគេអត់ទេបាទគឺគេវាយទៅតាមចំនួនរបស់គេដែលគេគិតថាអាចបៀកទៅលើនំខេកហ្នឹងមកចិត្តសំរុំហើយពាក់ព័ន្ធជាមួយនឹងការ freestyle មានបងប្អូនខ្លះគាត់ចូលចិត្តញ៉ាំគ្រីមអញ្ចឹងគាត់បៀករៀងក្រាស់តិចទៅបងប្អូនខ្លះគាត់គិតថាមិនចូលចិត្តគ្រីមគាត់បថយអញ្ចឹងបរិមាណនៅក្នុងការគ្រីមគឺវាប្រែប្រួលទៅតាមចំណងរបស់អ្នកទាំងអស់គ្នាហើយពាក់ព័ន្ធជាមួយនឹងទាបឬក៏ខ្ពស់ក៏វាពាក់ព័ន្ធទៅលើអ្នកទាំងអស់គ្នាដែលជ្រើសរើសដែរបាទចឹងឥឡូវនេះដើម្បីកុំឲ្យខាប់ពេលវេលាយូរយើងមកវាយគ្រីមទាំងអស់គ្នាបាទដំណាក់កាលទី1ហ្នឹងមកតង់មកកលាក់មកកលាក់សិនណាតិចទៀតយើងចូលដល់បាទចឹងគ្រីមនេះគឺយើងចាក់ទាំងអស់តែម្ដងហើយ topping គ្រីមមកអីក៏បានដែរនេះគាត់តែខ្ញុំយកមកបង្ហាញសូជូនទៅដល់បងប្អូនឯងបងប្អូនថាអេម៉ាក់អីហ្នឹងធ្វើម៉ាក់អីហ្នឹងអត់ទេម៉ាក់អីក៏បានដែរឲ្យតែ topping គ្រីមហើយវាអាចមានរសជាតិច្រើនដែរបងប្អូនអាចជ្រើសរើសឲ្យត្រូវចិត្តបងប្អូនចឹងណាបាទតោះអូខេអ្នកទាំងអស់គ្នាអាចមកសាកបងវាយគ្រីមដែលខ្លួនឯងបានបាទយើងមើលតែពេលវាបាទអញ្ចឹងយកមេលីគ្រឿងអីទេ topping គ្រីមគឺវាមានរសជាតិស្រាប់នៅក្នុងហ្នឹងតែម្ដង
បាទបាទចាំមើលពេលវាឡើងយើងបន្ថយល្បឿនវិញមែលសូកូឡាដៅជួយមែលមួយមកបាទចឹងអ្នកទាំងអស់គ្នាអាចមកមើលជាក់ស្ដែងអាចមកមើលបានណាបាទហើយបើអាចថតជាឯកសារទុកតម្លាក់ចូលក្នុងក្រុមក៏បានដែរបើឲ្យបងប្អូនចូលតាមអនឡាញនោះមើលអត់ទេតិចច្រើនប្រែប្រួលតាមនឹងទៀតនេះឡើងហើយបាទឲ្យវាឡើងអញ្ចឹងបានយើងយកវាបៀបមកធ្វើក្នុងគេបើកាលណាវានៅរាវយើងយកមកបៀបអត់កើតទេវាហូជាលបាយចឹងយើងឲ្យវាឡើងរឹងមកទាំងខាប់ចឹងមកបាទចឹងទៅពេលដែលគ្រីមរបស់យើងឆាប់ឡើងបែបនេះបាទនេះគ្រីមយើងឡើងហើយណាចឹងទៅពេលដែលគ្រីមយើងឡើងយើងចាប់ដាំ slow លបឿនវិញបាទយើងមកថយវិញគឺយើងធ្វើបែបនេះដើម្បីកុំឲ្យគ្រីមរបស់យើងបែកណាបាទបាទដំបូងគឺយើងលឿនបន្ទាប់ពីលឿនដល់ពេលគ្រីមយើងឡើងហើយយើងចាប់ដាំ slow យឺតវិញបាទពេលវាឡើងខាប់ពេលកណាវាឡើងខាប់អញ្ចឹងបានយើងអាចយកវាមកបៀកទៅលើនំនឹងធ្វើម៉ូតនំបានល្អតាយើងទៅសំគាល់មិនខ្លប់ពូម៉ានេទីទៅនេះមក slow អាសាច់ចលងអញ្ចឹងឲ្យវាឡើងរឹងបន្តិចទៀតគឺអូខេអូខេនេះបងប្អូនទាំងអស់គ្នាគឺគ្រីមរបស់យើងគឺញីតែមួយផ្លែគឺឡើងរឹងចឹងតែម្ដងបាទហ៎បាទថតបានថតអត់ទេអានេះយើងមានជម្រើសយើងចង់វាយពីទីមួយណាក៏បានណាគេឯងចង់មើលអត់ទេខ្ញុំចាំបងសម្រួលទៅដល់បងផ្ទះទៀតអូខេណាបាញ់ញ៉ាំមើលខ្ញុំថាបងបាញ់ញ៉ាំមើលណាមកផ្ទះបងទៅខ្ញុំមើលឌីវិញអត់ទុកនៅនឹងសិនណាជិះបាក់ហ្នឹងគេគឺសអក្បោះឥឡូវនេះគឺយើងចាប់ដើមបាទចូលដល់កាលីស្នូអញ្ចឹងឥឡូវយើងនេះយើងចូលដល់កាលីស្នូរបស់យើងហើយណាបាទអញ្ចឹងលីស្នូហ្នឹងគឺទូទៅគ្រីមស្នូគេអត់ដែរយកជែតសុតអញ្ចឹងទៅដាក់ចេញជាស្នូតែម្ដងឯងវាធ្វើឲ្យរសជាតិស្នូរបស់យើងស្ទើរអត់ស្អាតឆ្ងាញ់ខ្លាំងឯងអញ្ចឹងតើស្នូហ្នឹងគេត្រូវធ្វើម៉េចបន្ត
គឺគេលាយជាមួយនឹងគ្រីមបន្ថែមគេអេតជាមួយនឹងគ្រីមបន្តិចមកណាបាទគេអេតជាមួយនឹងគ្រីមបន្តិចចឹងមកជាមួយនឹងបាទហើយយើងកូរបញ្ចូលគ្នាជែលស្ត្រូប៊េរីយើងកូរវាបែបហ្នឹងចូលគ្នាឲ្យសព្វជាល្បាយតែមួយទៅបាទអូខេចឹងយើងសុំដាក់នេះចូលទូបន្តិចពួកយើងពន្យល់រៀងយូរបន្តិចបាទចឹងឥឡូវតាក់តិចរបស់យើងបន្ទាប់គឺទី1អ្នកទាំងអស់គ្នាយកចានបាតចានដំណើកមកដាក់ឲ្យចំលើចានរង្វិលឲ្យចំជាចំណុចកណ្ដាលហើយសម្រាប់អ្នកដែលគាត់ចាប់ផ្ដើមរៀនដំបូងដំបូងគឺត្រូវប្រយ័ត្នកន្លែងហ្នឹងការដាក់ចានមួយឲ្យត្រូវចំចំណុចកណ្ដាលឧបករណ៍ដែលយើងត្រូវមាននោះគឺមានដូចជាកន្សែងកន្សែងហ្នឹងគឺកន្សែងស្អាតស្ងួតដើម្បីពេលដែលអ្នកទាំងអស់គ្នាកាន់ទៅលើថង់ឬកាន់ទៅលើឧបករណ៍គឺវាអាចប្រឡាក់ក្រីមវាល្អិលអញ្ចឹងទៅពេលដែលអ្នករបស់នេះកាន់ឧបករណ៍ផ្សេងអាចពិបាកក្នុងការធ្វើចលនាការបៀកអញ្ចឹងគេមានកន្សែងស្អាតមួយសម្រាប់យើងអាចជួយសម្រួលក្នុងការជប់ដៃស្ងួតកាន់ឧបករណ៍ហើយយើងដាក់បាតនំខេកឲ្យចំចំណុចកណ្ដាលចូលដល់ចំណុចបន្ទាប់គឺយើងយកសាច់នំខេកមួយមកដាក់នៅផ្នែកខាងក្រោមបាទហើយអ្នកទាំងអស់គ្នាបង្វិលមើលតើនំនឹងនៅចំចំណុចកណ្ដាលនៅបាទពេលដែលអ្នកទាំងអស់គ្នាដាក់អញ្ចឹងពួកក្នុងគោបំងដាក់តែនំអាចចំណុចកណ្ដាលពេលដែលយើងចាប់ផ្ដើមដាក់ឧបករណ៍បៀកគឺដៃរបស់យើងនៅផ្នែកខាងស្ដាមនេះគឺគេអត់ឲ្យយើងរើឆ្វេងឬស្ដាមទេបាទគឺនៅឲ្យស្ងៀមនឹងតាក់តិចក្នុងការរៀនធ្វើនំខេកក្នុងរយៈពេលខ្លីហើយចាប់បច្ចេកទេសនឹងអាចបានគឺដាក់សាច់នំនោះឲ្យចំកណ្ដាលពេលដែលចំកណ្ដាលហើយយើងមិនវិលទៅឃើញវាខុសអញ្ចឹងកាលណាវាអញ្ចឹងយើងមិនឃើញនំនឹងចេញចូលចេញចូលដោយអ្នករំបាទអញ្ចឹងយើងសេរីវាឲ្យចំកណ្ដាលបាទឲ្យចំកណ្ដាលដែលយើងមើលទៅអូនំខេកហ្នឹងនៅកណ្ដាលបាទបន្ទាប់ពីនំខេកនេះនៅកណ្ដាលហើយយើងចាប់ដើមដាក់ស្នូលរបស់យើងបាទរបស់យើងបាទបាទបាទដាក់តិចក្រងក្បាលហ្នឹងកុំឲ្យវារត់បាទបើខ្សែវារត់យើងដាក់វាបន្តិចមកបាទអូខេតោះមកយើងដាក់សាច់នំយើងមកបាទពេលដាក់សាច់នំយើងហើយយើងយកសាច់នំមួយមកកងទៅលើទៀតអញ្ចឹងអ្នកនរនេះចង់ដាក់3ជាន់ក៏បាន4ជាន់ក៏បានដាក់ចំកណ្ដាលអញ្ចឹងដូចគ្នាបាទអូខេបាទហើយស្នូនេះគឺអ្នកទាំងអស់គ្នាចូលចិត្តច្រើនអីក៏ដាក់តាមចំណង់ចំណូលចិត្តទៅណាបាទតមកយើងដាក់សាច់នំគោមកសាទៀតគោគ្នាបែបហ្នឹងឲ្យលហូតតែដល់ចំណុចខាងផ្នែកខាងលើហើយការដាក់ស្នូលនោះគឺដាក់ចំតែសាច់នំយើងបានកុំឲ្យវាខៀចេញមកខាងក្រៅណាព្រោះយើងបៀកគ្រីមសនោះកុំឲ្យវាឡំចូលអាគ្រីមសរបស់យើងធ្វើឲ្យវាមានភាពប្រែប្រួលណា
អូខេបន្តពីយើងដាក់ស្នូបញ្ចប់យើងយកសាច់នំបញ្ចប់ចុងក្រោយគងឲ្យចំចំណុចកណ្ដាលអូខេចាំវាចំកណ្ដាលណាបាទចឹងណាបាទនៅពេលដែលសាច់នំនឹងចំចំណុចកណ្ដាលហើយរបៀបនៃការយកសាច់នំចេញបើករណីដែលអ្នកទាំងអស់គ្នាចង់យកសាច់នំចេញយើងដាក់សន្លឹកបៀចឹងមកគីសាច់នំដែលជ្រុះបន្តិចហ្នឹងមកចេញអស់បាទសន្លឹកបៀបាទអញ្ចឹងចូលដល់លក្ខណៈបញ្យលក្នុងការបាញ់គ្រីមពេលដែលអ្នកទាំងអស់គ្នាច្រកគ្រីមចូលទៅក្នុងថង់ច្បាច់ទៅលើនំដៃខាងស្ដាំគឺសូមរក្សាលំនឹងនៅឲ្យស្ងៀមហើយបញ្ជាក្នុងការច្បាច់ឲ្យគ្រីមនឹងចេញមកដៃខាងឆ្វេងចាប់ដើមបង្វិលដើម្បីឲ្យគ្រីមចេញមកគ្រីមនឹងរត់ចូលទៅតាមអ្វីដែលយើងចង់បានកុំឲ្យយើងច្បាច់ដៃស្ដាំដែលយើងកាន់គ្រីមច្បាច់ចេះច្បាច់អញ្ចឹងគឺកពីកពុកព្រឹកដល់ល្ងាចហ្នឹងគឺមិនទាន់បាននំខេកមួយផងបាទអញ្ចឹងដៃហ្នឹងគឺនៅឲ្យស្ងៀមមកជាយាមច្បាច់ដៃខាងឆ្វេងគឺចាប់ដើមបង្វិលណាលក្ខណៈក្នុងការធ្វើនំខេកដំបូងអ្នកទាំងអស់គ្នាបាទអាហ្នឹងសម្រាប់អ្នកទាំងអស់គ្នា start ពីដំបូងឯងអត់និយាយសម្រាប់ទៅលើអ្នកចេះបើអ្នកចេះគាត់យកតាស្បិតដុល្លារមកបៀកយកហ្មងណាបាទនេះដល់ពេលយើងរៀនដំបូងគឺយើងធ្វើបាយដងដៃហ្នឹងគឺនៅឲ្យស្ងៀមបាទអូខេយើងយកគ្រីមយកមកចឹងអត់តន់ទាំងអស់គ្នាណាបាទពេលយើងច្រកចូលចឹងហើយពេលយើងកាត់មុខវារៀងប្រប៉ិនចុងកូនដៃរបស់យើងកុំឲ្យធំពេកបាទបាទអញ្ចឹងសូមតាមដានទៅលើមើលការបាញ់គ្រីមនំខេកទាំងអស់គ្នាបាទអញ្ចឹងដៃរបស់យើងផ្នែកខាងស្ដាំនេះគឺព្យាយាមច្បាច់គ្រីមពេលដែលច្បាច់គ្រីមចេញដៃរបស់គេខាងឆ្វេងគឺចាប់ដើមបង្វិលហើយឃើញទេអីអញ្ចឹងទៅគ្រីមនឹងវាពណ៌ទៅលើនំយើងស្មើគ្នាហើយបន្ទាប់មកយើងធ្វើអញ្ចឹងទៀតនេះគឺជាវិធីសម្រាប់បងប្អូនទាំងអស់គ្នារៀនក្នុងវគ្គដំបូងយើងធ្វើអញ្ចឹងទៀតមកយើងគ្រីមនឹងវាចេះតឡើងពណ៌សាច់នំតាមអ្វីដែលយើងចង់បានរហូតណាណាអញ្ចឹងវាពណ៌ចូលសាច់នំយើងអស់បាត់ហ៎អញ្ចឹងយើងធ្វើបែបហ្នឹងទៀតលោតើតែគ្រីមនឹងឡើងមកលើសាច់នំយើងទាំងអស់ដើម្បីយើងធ្វើការបៀបម្ដងនឹងដៃស្ដាំអ្នកនរគ្នាឃើញទេព្យាយាមតែច្បាច់ទេដែលឆ្វេងជាអ្នកពង្វល់
បាទបាទតោះមកដល់ផ្នែកខាងលើនៃសាច់នំយើងមិនបាញ់លើសាច់នំតែម្ដងយើងបាញ់លើគ្រីមគីនឹងសៀតអូខេតោះមកយើងបាញ់ទៅចូលបាទចិត្តបាទចង់ចេញញ៉ាំនំខេកបាទអូខេបាទឥឡូវអ្នកទាំងអស់គ្នាឃើញទេឥឡូវយើងចង់បានចេញជានំខេកឯងចូលដល់ចំហៀនបន្ទាប់ចូលដល់ចំហៀនបន្ទាប់គឺយើងមានឧបករណ៍ពីរសម្រាប់ជំនួយនៅក្នុងការធ្វើនំខេករបស់យើងទី1ឧបករណ៍រឹងដែលវាមានមុខងារត្រង់ហើយមួយទៀតគឺសន្លឹកបៀដែលវាអាចធ្វើចលនាទន់ក្នុងការខាត់ឲ្យរលោងបាទអញ្ចឹងនៅពេលដែលយើងបៀនំខេកគឺអ្នកទាំងអស់គ្នាត្រូវដាក់ឲ្យត្រង់ហើយរៀងបិឈិតចំណិតសក់បាទកុំដាក់អញ្ចេះណាយើងដាក់អញ្ចេះដាក់អញ្ចឹងហើយនៅពេលដែលយើងដាក់ត្រង់គឺសាច់នំខេកគ្រីមគឺត្រង់បើយើងបិទចិត្តចូលគឺចូលបើយើងចេញគឺចេញអញ្ចឹងយើងដាក់ត្រង់ហើយពេលដែលយើងដាក់អញ្ចឹងហើយពេលយើងចាប់ដើមវិលចាននំខេកគឺយើងចាប់ដើមខិតចូលម្ដងតិចម្ដងតិចដើម្បីគីសាច់នំនឹងធ្វើឲ្យស្មើដូចគេបៀសម្ងវាអីដែរណាបាទតោះឥឡូវយើងចូលឥឡូវយើងចូលណាយើងដាក់ឲ្យត្រង់ទៅដល់សាច់នំហ៎ហើយចាប់ដើមវិលហើយដៃនឹងគឺនៅស្ងៀមឃើញអត់មានអត់មានកើទេចាំតែខិតចូលតិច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 ដើម្បីគៀសាច់នំហ្នឹងហាមដកធម្មតាបាទធ្វើនំខេកហ្នឹងឲ្យអត់ដកដាច់ប៉ាត់ចេញនំខេកបាត់ងាយងាយនំខេកគឺងាយស្រួលណាស់អត់មានពិបាកទេបាទបន្ទាប់មកយើងចាប់ដើមខាត់ខាងលើត្រូវអត់បាទនេះមែនតម្លៃវាមែន50ដុល្លារបាទតោះមកយើងដាក់អញ្ចឹងមកយើងខាត់មួយសាទេដើម្បីឲ្យសាច់នំវាស្មើគ្នាហើយយើងបៀអញ្ចឹងមួយសាទៀតដើម្បីមើលសាច់នំណាដែលនៅហៀយើងគៀវាហ៎ហើយយើងបៀវាមកឡើយណាកូនសាច់នំធំចឹងឧបករណ៍នេះគឺអស់តួនាទីហើយពេលវានាំមុខគ្រីមហើយធ្វើឲ្យយើងយករੂរៀនក្នុងខេកហើយយើងចូលដល់សិលឹកបៀរបស់យើងម្ដងតែសិលឹកបៀរនេះគឺធ្វើឲ្យសាច់គ្រីមរបស់យើងមានភាពភ្លឺរលោងដាក់ចំណិតសក់អញ្ចឹងដូចគ្នាហ៎មើលសាច់នោះមើលអូខេបាទបន្ទាប់មកយើងចាប់ដើមយកសន្លឹកបៀបៀកផ្នែកខាងលើថ្មីតោះបានលេងផងអូខេនំខេកងាយងាយគ
គឺនៅត្រង់ចំណុចហ្នឹងអត់អីនឹងយើងស្រោចគ្រីមនេះបិទចិត្តហើយយើងចង់ស្មើបាទគាត់ថាពេលហ្នឹងអ្នកទាំងអស់នេះគ្រាន់តែបញ្ជាដៃកាន់ឧបករណ៍បែបនេះហីរៀងចំណិតទៅសក់ហើយបង្វិលមកហើយកាត់ចូលម្ដងទីម្ដងទីដើម្បីឲ្យវាគៀស្រោចគ្រីមមកបាទកាត់ចូលចេះកាត់ចូលក្នុងចេះបាទមិនមែនកាត់មកក្រោយទេកាត់ចេះកាត់ចូលចេះដើម្បីគៀក្នុងហ្នឹងវារត់ស្មើបាទបាទហើយបន្ទាប់មកយើងឌីកជាមួយហ្នឹងការស្រោចសូកូឡារបស់យើងអូមានគ្រប់ម៉ូតគ្រប់ម៉ាតហ្នឹងអាតែយើងឌីកសូកូឡាយើងមិនតិចណាយកយកយកថែមនេះសុំជួយយកសព្រាគីនេះនេះសព្រាបាទមែនទេឡៃលក់គ្រឿងធ្វើនំណាមេក្រីឡៃលក់គ្រឿងសំអូខេឡៃគេលក់គ្រឿងធ្វើនំគេមានលក់តាចាំតិចទៀតចាំខ្ញុំប្រាក់បាទបន្ទាប់មកសូកូឡានេះគឺយើងស្រោចយកម៉ូតយើងយកម៉ូតយើងឌីកបន្ថែមទៅលើការតុបតែងបន្ទាប់ពីយើងបៀកមូលហើយអញ្ចឹងរឿងឌីកគឺអត់បញ្ហាទេសំខាន់តើយើងមានបច្ចេកទេសក្នុងការបៀកនំខេកនឹងឲ្យចេញជ្រុងមករនៅបាទហើយយើងបៀកនំខេកអត់តាន់មូលយើងឌីកទៅវាអត់សូវស្អាតបាទឆ្ងាញ់ទៀតរបស់មនពូឆ្ងាញ់ទៀតតែយើងតែអូខេបាទបន្ទាប់មកយើងចាប់ដើមស្រោចទៅលើនំខេករបស់យើងដែលយើងច្បាច់ទៅឲ្យវាហៀចុះមកក្រោមបាទឲ្យវាហៀណាយើងប្រហូរវាតិចតិចចឹងមកយើងចិត្តលៀនចឹងចឹងទៀតអេអត់ទាន់ហើយទេយើងនៅថែមកញ្ចក់ដៃកញ្ចក់ជើងតិចតួចទៀតឌីកឲ្យស្កានតែស្រស់ដូចកូនក្មុំចឹងណានំខេកណាបាទព្រីមសរបស់យើងដដែលយើងចេះបាញ់ម៉ូតបន្តិចណាបាទចេះនេះគឺយើងបាញ់វត្តវាធម្មតាទៅបានណាអត់ទេមកពីសក្តាទៀតមិនដាច់អស់ទេបាត់ឡើងអូខេបាទកុំឲ្យយើងចាប់ដើមឌីកូអ
ba giờ ra một cake rồi. Ok. Chụp chụp. Ê tụi mày dựng banh mù tí mà. Và bắt đầu mà ơi dựng đặt là mùi Happy birthday. Bạn đang mệt đai này đó, nên một lượt than cứ được về với rồi, sốm khăn trong đau từ lừa cả bịa đi, cả bịa đấy nhá. Và trên đi cứ và bóng bốn tam online chẳng học này, đi cứ chia nung birthday cake bao nhiêu nực nung ngày này. ដែលជាមូលដ្ឋានគ្រឹះគឺយើងដោតទៅលើការបៀនឹងជាធំបាទហើយមិនដែរសម្រាប់អ្នកនៅគឺវិធីសាស្ត្រនៅក្នុងការរៀបបៀបែបហ្នឹងគឺអាចទៅរួចអត់ជំហររបស់អ្នកទាំងអស់គ្នាគឺក្នុងការចាប់ឧបករណ៍បែបនេះទេពេលអ្នកទាំងអស់គ្នាតម្រង់ឲ្យត្រង់ចេះគឺត្រង់វាគឺវាអញ្ចឹងដាក់ឲ្យត្រង់ឲ្យត្រង់ឲ្យចាំយើងចាប់ដើមបង្វិលហើយសាច់នំហ្នឹងគឺនៅកណ្ដាលទៅអត់ឯនំនឹងគឺនៅកណ្ដាលបាទត្រូវអញ្ចឹងនៅក្នុងថ្ងៃនេះគឺយើងមានតែប៉ុណ្្នឹងទេហើយក៏ជាវគ្គបញ្ចប់របស់យើងទាំងអស់គ្នានៅក្នុងថ្ងៃនឹងដូចគ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើបានជូនពរអ្នកទាំងអស់គ្នាឲ្យអនុវត្តបានទាំងអស់គ្នាហើយយើងនឹងជួបគ្នាអីជួបគ្នាណាចប់ឲ្យភ្លេចបាទអញ្ចឹងជាចុងក្រោយមានតែជូនពរឲ្យអ្នកទាំងអស់គ្នាសុខភាពល្អនារដូវបុណ្យភ្ជុំខាងមុខអរគុណច្រើនជម្រាបលា